ការប្រកួតកីឡាវាយកូនបាល់ពានរង្វាន់ ITS Junior សប្តាហ៍ទី1ប្រសិទ្ធនាមថាការប្រកួតវាយកូនបាល់យុវជនអន្តរជាតិធនាគារ ABA ដំណើរការប្រកួតជាផ្លូវការហើយដែលមាន14ប្រទេសចូលរួមប្រកួតប្រជែងការប្រកួតកីឡាវាយកូនបាល់យុវជនអន្តរជាតិកម្ពុជាទទួលបានធ្វើជាម្ចាស់ផ្ទះដែលដំណើរការប្រកួតរយៈពេល2សប្តាហ៍ចំនួន2ព្រឹត្តិការណ៍ប្រកួតនោះបានដំណើរការប្រកួតជាផ្លូវការហើយនៅមជ្ឈមណ្ឌលបណ្ដុះបណ្ដាលកីឡាវាយកូនបាល់ Cambodia Country Club សង្កាត់ទឹកថ្លារាជធានីភ្នំពេញលោកជាពើអគ្គលេខាធិការរងសហព័ន្ធកីឡាវាយកូនបាល់កម្ពុជាបានបញ្ជាក់ថាការប្រកួតកីឡាវាយកូនបាល់យុវជនអន្តរជាតិដែលសហព័ន្ធកីឡាវាយកូនបាល់កម្ពុជាទទួលធ្វើជាម្ចាស់ផ្ទះនេះពេលនេះមានរយៈពេល2សប្តាហ៍សរុប2ព្រឹត្តិការណ៍ដោយដំណើរការប្រកួតពីថ្ងៃទី15ខែកុម្ភៈនិងបញ្ចប់នៅដើមខែមីនាឆ្នាំ2020លោកអាងថាសប្តាហ៍ទី1នៃព្រឹត្តិការណ៍វាយកូនបាល់យុវជនអន្តរជាតិនេះបានប្រសិទ្ធនាមថាការប្រកួតកីឡាវាយកូនបាល់ពានរង្វាន់ ABA ដែលកីឡាករកីឡាករនីដែលជាយុវជនចូលរួមប្រកួតសរុបចំនួន14ប្រទេសកីឡាករកីឡាករនី80នាក់ក្នុងនោះបុរស48នាក់និងនារី32នាក់ដោយធ្វើការប្រកួតលើវិញ្ញាសាវាយគូនិងឯកតជនអគ្គលេខាធិការរងរូបនេះបានបញ្ជាក់ទៀតថាការប្រកួតកីឡាវាយកូនបាល់យុវជនអន្តរជាតិដែលកម្ពុជាទទួលធ្វើជាម្ចាស់ផ្ទះក្នុងឆ្នាំ2020នេះអតពលិកកូនបាល់វ័យក្មេងកម្ពុជាយើងចាប់ផ្ដើមបង្ហាញភាពលេចធ្លោខ្លាំងជាងបណ្ដាឆ្នាំមុនៗព្រោះថាយុវជនដែលសហព័ន្ធខិតខំដោះដាលគឺមានលទ្ធភាពអាចប្រកួតប្រជែងជាមួយបណ្ដាប្រទេសខ្លាំងបានហើយយុវជនខ្លះមានលទ្ធភាពប្រកួតឈ្នះយុវជនមកពីប្រទេសខ្លាំងដូចជាប្រទេសជប៉ុនបានមួយសិតមុនបន្ទាប់មកក៏ចាញ់ក្តីលទ្ធផលនេះបានបញ្ជាក់ឲ្យឃើញថាវាយកូនបាល់កម្ពុជាចាប់ផ្ដើមបោះជំហានទៅរកភាពខ្លាំងជាបណ្ដាបណ្ដាហើយជម្រាបសួរខ្ញុំបាទឈ្មោះជាពៅជាអគ្គលេខាធិការរងសហព័ន្ធកីឡាវាយកូនបាល់កម្ពុជាខ្ញុំបាទសូមជម្រាបជូនថាសប្តាហ៍ទី1នេះយើងប្រកួតជាថាG5 Tournament ABA Junior ITF ហើយសរុបសប្តាហ៍ទី1នេះ14ប្រទេសចូលរួមទាំងស្រីទាំងប្រុស14ប្រទេសយើងលេខមាន4វិញ្ញាសាវាយឯកតជនយុវជននិងឯកតជននារីនិងវាយគូបុរសនិងវាយគូនារីខ្ញុំសង្ឃឹមដែរចំពោះមហិច្ឆតានិងកិមោអាបៀតថារបស់ជាគ្រូយើងឃើញតែសង្ឃឹមថាឥឡូវគេកំពុងតែប្រកួតនៅខាងក្រៅខ្នងខ្ញុំនេះមានកីឡាករកម្ពុជាយើងបាននាំមុខខាងប្រទេសជប៉ុនឃើញថាឃើញកម្រិតទាំងបច្ចេកទេសទាំងការវាលេងរបស់គាត់ឃើញតែល្អកើនឡើងមួយឆ្នាំកាន់តែកើនឡើងហើយខ្ញុំឃើញគាត់កំពុងតែលេងនេះដែលនៅក្នុងសេតទី1គាត់បានឈ្នះលើប្រទេសជប៉ុនមួយហើយកីឡាករជប៉ុនសំទុះឥឡូវគាត់នាំមុខមួយសេតមុនហើយឥឡូវតែយើងនៅកំពុងតែប្រកួតបន្តទៀតឥឡូវ3-1ខាងប្រទេសខ្មែរយើងនាំមុខហើយបាទខ្ញុំឃើញកីឡាករជប៉ុនគាត់ស្ថិតតែកីឡាកររបស់គាត់ទាំងកីឡាករនេះឃើញតែគាត់មានកម្រិតបច្ចេកទេសល្អណាស់គាត់ជាពិសេសមាន3ប្រទេសដែលយើងគាត់សម្គាល់គឺជប៉ុនកូរ៉េនិងតៃវ៉ាន់យើងឃើញតែស្ថិតតែកីឡាករគេកម្រិតខ្ពស់ពស់គេមាន ranking ពិភពលោកហើយយើងប្រកួតអាចយើងចូលទៅក្នុងជុំទី1យើងជះកីឡាករជប៉ុនហ្នឹងយើងអាចទៅរយៈពេល2ថ្ងៃនេះយើងជម្រុះនៅក្នុង quali គេហៅថាវាថាជម្រុះ2ថ្ងៃហ្នឹងយើងអាចសង្ឃឹមថាកីឡាករយើងអាចឈានទៅដល់ប្រកួតរៀបថា main draw គេថាលំដាប់ណា ranking ដែរក្នុងយើងដណ្ដើមយកពិន្ទុពិភពលោកមាន ranking និយាយថាហៅថា ranking ពិភពលោក ITF ស
ូមបញ្ជាក់ថាព្រឹត្តិការណ៍ប្រកួតកីឡាវាយកូនបាល់យុវជនអន្តរជាតិសប្តាហ៍ទី1មានអត្តពលិកចូលរួមចំនួន14ប្រទេសសរុប80នាក់ដោយឡែកសម្រាប់កម្ពុជាគឺបានដាក់យុវជនរបស់ខ្លួនចូលរួមប្រកួតប្រជែងចំនួន11នាក់ប្រុស7និងនារី4នាក់មកពីបាត់ដំបងសៀមរាបនិងរាជធានីភ្នំពេញ។